ជាងដូចបានជាក់កដាលមិញផងនឹងលើកចង់រួចផងតើបានពាក់កដាលមិញផងជាប់តែនៅវេលាឡារួចវារួចអឺកុំលេងយុទីណាអូតាំងកុំលេងណា